បាទសូមគោរពនឹងជម្រាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាអូខេយើងបែកគ្នាមួយរយៈចឹងឥឡូវយើងចូលមកជួបគ្នាសាជាថ្មីជាមួយនឹងការរៀនភាសាចិនអនឡាញទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរតើឥឡូវយើងចូលទៅមើលមេរៀនទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំលើកយកពាក្យមួយមកចែកជូនអ្នកទាំងអស់គ្នាបាទពាក្យនេះយើងអានថា kāixīn kāixīn បាទយើងប្រែថាសប្បាយចិត្តបាទយើងអានថា kāixīn អូខេតើអ្នកសប្បាយចិត្តដែរឬទេបាទហេតុអ្វីបានជាថ្ងៃនេះអ្នកមិនសប្បាយចិត្តតើអ្នកសប្បាយចិត្តរឿងអ្វីអូខេអញ្ចឹងយើងអាចប្រើពាក្យ kāixīn នឹងចូលបានណាអូខេអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលយូរអញ្ចឹងឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍ទាំងអស់គ្នាបាទអញ្ចឹងប្រយោគឧទាហរណ៍ទី1របស់យើងគេនិយាយថា老板今天非常开心老板今天非常开心បាទអញ្ចឹងឥឡូវយើងចូលបកប្រែបាទ老板យើងប្រែថាថៅកែ今天បាទថ្ងៃនេះ非常យើងប្រែថាណាស់បាទ开心បាទសប្បាយចិត្តអញ្ចឹង老板今天非常开心បាទយើងប្រែថាថៅកែថ្ងៃនេះសប្បាយចិត្តណាស់បាទថៅកែថ្ងៃនេះសប្បាយចិត្តណាស់អូខេអញ្ចឹងឥឡូវយើងបញ្ចប់ជាមួយនឹងប្រយោគឧទាហរណ៍ទី1អញ្ចឹងឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍ទី2បាទចាប់ផ្ដើម经理今天很开心经理今天很开心បាទជួយបកប្រែបាទជីងលីយើងរៀនហើយវីដេអូមុនបាទជីងលីយើងប្រែថាបាទអ្នកគ្រប់គ្រងបាទភាសាអង់គ្លេសយើងប្រើពាក្យ manager បាទ今天ថ្ងៃនេះ很ណាស់បាទអញ្ចឹងខ្ញុំបញ្ជាក់នេះ很ហើយនឹង非常គឺយើងប្រែថាណាស់ដូចគ្នាបាទ开心សប្បាយចិត្តអញ្ចឹង经理今天很开心បាទអញ្ចឹងយើងប្រើថាអ្នកគ្រប់គ្រងថ្ងៃនេះសប្បាយចិត្តណាស់បាទអញ្ចឹងមានន័យថាអ្នកគ្រប់គ្រងគាត់មានរឿងអីមួយដែលគាត់សប្បាយចិត្តអញ្ចឹងយើងអាចនិយាយបានថា经理今天很开心បាទថ្ងៃនេះអ្នកគ្រប់គ្រងគាត់សប្បាយចិត្តណាស់ឬក៏យើងធម្មតាយើងហៅមេហ្នឹងហើយមេនេះសប្បាយចិត្តម៉េះអូខេអញ្ចឹងភាសានិយាយរបស់យើងគឺយើងនិយាយដែលខ្លីគឺភាគច្រើនគ្នាយើងនិយាយចឹងណាមេថ្ងៃហ្នឹងគាត់សប្បាយចិត្តម៉េះអូខេអញ្ចឹងឥឡូវយើងចប់ប្រយោគឧទាហរណ៍ទី2អញ្ចឹងឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍ទី3你为什么不开心你为什么不开心បាទយើងបកប្រែបាទនេះអ្នកបាទ为什么យើងប្រែថាហេតុអ្វីបាទ为什么不មិនបាទ开心សប្បាយចិត្តអញ្ចឹង你为什么不开心បាទយើងប្រែថាហេតុអ្វីបានជាអ្នកមិនសប្បាយចិត្តបាទហេតុអ្វីបានជាអ្នកមិនសប្បាយចិត្តអញ្ចឹងបើយើងចង់សួរគេថាហេតុអ្វីបានជាថ្ងៃហ្នឹងឬក៏ថ្ងៃនេះអ្នកមិនសប្បាយចិត្តអញ្ចឹងយើងគ្រាន់តែបន្ថែម今天បាទយើងបន្ថែម今天ហ្នឹងហើយយើងបន្ថែមវាពីមុខមកគឺយើងប្រើថាហេតុអ្វីបានជាថ្ងៃនេះអ្នកមិនសប្បាយចិត្តអូខេ不开心មិនសប្បាយចិត្តអូខេអញ្ចឹងវីដេអូនេះខ្ញុំមានប្រយោគឧទាហរណ៍3ហ្នឹងហើយយើងច្រើនដែរហើយអូខេអញ្ចឹងឥឡូវយើងមុននឹងបញ្ចប់ប្រយោគហ្នឹងបាទមុននឹងបញ្ចប់ប្រយោគឧទាហរណ៍អញ្ចឹងឥឡូវយើងចូលទៅរំលឹកពាក្យបន្ថែមសិនណាបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទពាក្យបន្ថែម开心បាទសប្បាយចិត្ត非
非常បាទណាស់经理បាទអ្នកគ្រប់គ្រង为什么បាទយើងប្រែថាហេតុអ្វីអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់វីដេអូហ្នឹងអូខេអរគុណច្រើនអ្នកទាំងអស់គ្នាដែលតែងតែចូលរួមតាមដានកន្លងមកយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទជូនពរសំណាងល្អដល់អ្នកទាំងអស់គ្នា